បាទជំរាបសួរប្រិយមិត្តជនដែលយើងតាមដានការផ្សាយតនព័ត៌មានតាមទូរទស្សន៍ Facebook បាទគណៈពេលនេះបាទខ្ញុំបាទផលសុខីបាទធ្វើការ live ផ្ទាល់ដោយសារតែការអនុទសោជំពោះបាទកុមារាដល់តូចម្នាក់នេះដែលគាត់មកគេងបែបនេះប្រិយមិត្តជនបាទគួរឲ្យអាណិតអសូរមែនតើយើងមិនទាន់ដឹងថាតើម្ដាយឪពុកនិងអាណាព្យាបាលរបស់គាត់នោះនៅឯណានោះទេបាទហើយយើងមើលទៅទៀតគាត់គេងបាទហើយបែបនេះគួរឲ្យអាណិតមែនតើបាទហើយមុខមករោមខំគាត់ផងដែរហើយមិនដឹងជាផ្ទះសបែងគាត់នៅឯណានោះទេបាទយើងឲ្យមើលគាត់គេងបែបនេះបាទហើយមិនដឹងជាបាទឪពុកម្ដាយរបស់គាត់ធ្វើនៅទីតាំងកន្លែងណានោះទេបាទហើយខ្ញុំធ្វើការ live ផ្ទាល់នេះក៏មានការអនុសោដល់មិញប្រុសម្នាក់នេះមែនទែនខ្ញុំមិនគាត់គេងបែបនេះបាទហើយមើលសួរគាត់អូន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 បាទគាត់គេងហើយហៅគាត់ឲ្យលឺអូនអូនហើយមុខច្រើនមែនទែនមិនស្ិនបាទគួរនៅសូមែនទែនបាទក្រមេតែមួយប៉ុន្តែជីវិតបាទជាកូនបាទក្មេងម្នាក់ដ៏តូចបាទប៉ុននេះគឺពេញនឹងឪពុកម្ដាយមើលថែនឹងការសិក្សាប៉ុន្តែកុមារាម្នាក់នេះបាទយើងមិនដឹងថាឪពុកម្ដាយក៏នៅឯណានោះទេបាទបាទជាមុខគេងបែបនេះតែម្ដងនៅកន្លែងក្រាស់សាំងមួយបាទគឺនៅនឹងចិត្តពុះស្ទឹងមន្តីបាទចិត្តពុះស្ទឹងមន្តីមួយបាទយើងមើលទិដ្ឋភាពរូបភាពបែបនេះគឺគួរឲ្យខ្លោចផ្សាមែនទែនចំពោះកូនគេអ្នកទូធាកូនគេអ្នកមានឪពុកម្ដាយបីបាច់ខែអាសាជារឿងធម្មតាប៉ុន្តែកុមាររាម្នាក់នេះគាត់បែរជាមកគេងហើយដោយមិនដឹងថាឪពុកម្ដាយគាត់នៅឯណានោះទេគឺនៅក្រសាំងស្តេឡាចិត្តពុកស្ទឹងមន្តីមួយបាទគួរនឹងផ្សារទាំងជាចាស់នឹងមកឃើញហើយគឺគាត់កំពុងគេងនៅកន្លែងក្រសាំងនេះតែម្ដងហើយអ្វីដែលខ្លោចចិត្តបំផុតនោះគឺគាត់នៅក្មេងមែនតើបាទក្មេងមែនតើហើយគាត់មកគេងបែបនេះគួរអាណិតអសូរមែនតើហើយសឹកតែមុខបាទកំពុងតែខំគាត់ដែរហើយយើងមិនដឹងថាគាត់មានទីតាំងនៅកន្លែងណានោះទេដាស់គាត់អត់ញើផងសម្បីតែខ្ញុំកំពុងធ្វើការ live ផ្ទាល់ឲ្យប្រជាជនបានទស្សនានេះគួរខ្ញុំខ្លោចចិត្តនឹងអនុតសោដល់កូនដល់តូចនេះមួយដែរបាទហើយមុខខំគាត់គាត់ឬរហូតតែតាមបងដែរគាត់អ្នកលោកសាំងនៅកន្លែងហ្នឹងគាត់ថាគាត់ឃើញទៅមួយថ្ងៃពីរទៅហើយបាទដែរឲ្យមកគេងបែបនេះបាទហើយនឹងថាពុកម្ដាយគាត់នៅឯណានោះទេហើយដាស់គាត់គាត់រងើបអូនអេអូនអូនអូនអេអូនអូនអេអូនអូនអេអូនអូនអូនណាគឺជើងមូសណាអូនអើយមូសមូសមែនតើមូសខំហើយយើងដុតពុកមូសមិនកើតហើយមកគេអញ្ចឹង
អីពុកម្ដាយនៅឯណាទៅទុកកូនបែបនេះដល់ណាថាដោយគ្មានដឹងជាណាជាបាលនៅឯណាហើយមិនដឹងទីតាំងនៅឯណាហើយមកគេបែបនេះគឺពិតជួយខ្លោចចិត្តមែនតើហើយមុខសិតតមុខរោងពងរោងខំមករួមខំគ្នាមើលគ្នាគេងលើរហូតដាស់អត់ងើបហើយអត់មួយមែនតើណាដាស់អត់ងើបលើគាត់ឡើងក៏មិនដឹងឲ្យគាត់ទៅគេងណាឥឡូវវាខ្ញុំលើគាត់ឡើងគឺដឹងឲ្យគាត់ទៅគេងណាបើមិនដឹងឪពុកម្ដាយគាត់នៅឯណាផងគេគាត់មកគេងនៅបែបហ្នឹងហើយនៅកណ្ដាលវាលយមុខរួមខំទៅទៀតគួរឲ្យអាណិតអ្វីបំផុតនោះគឺគ្នាជាកុមារដ៏ទូចបាទតែមកគេងបែបនេះវាជំនបាទគួរឲ្យអាណិតមែនតើបាទអាណិតមែនតើហើយយើងមិនទាន់ដឹងថាតើឪពុកម្ដាយគាត់នៅឯណាបើបានទុកកូនចោលបែបនេះឲ្យគាត់ដើរគេងគ្រប់កន្លែងអញ្ចឹងអូនកំឡុងអូនអូននេះអូនអឺអូនអូនអូនទៅណាអូនមុខខំអូនអេអូនអូនដាស់អត់ងើបទេមែនជិនគាត់ដាស់អត់ងើបហ្មងមុខស្អាតមែនតែនខំគាត់សិតមុខខ្ញុំអ្នកធ្វើអត្ថាធិប្បាយបានតែម្ដងដើមហ្នឹងមែនជិនហើយលើទូដាស់គាត់លើគាត់ពុំដឹងលើគាត់យកទៅឲ្យគេនៅកន្លែងណាព្រោះកន្លែងនេះក៏ដាស់សាំងមុនគេកន្លែងយោស៊ីហ្នឹងវាឡានគេបើកមកគេមិនបានឃើញមិនបានមើលអីມັນចាប់អារម្មណ៍ទៅມັນកិនគ្នាដែរបើគ្នាគេអញ្ចឹងហើយមិនបានមើលបានចាប់អារម្មណ៍ទេបានការគេងមកមុខខំខ្ញុំដាស់អត់ងើបសោះអូនអូនអេអូនអូនតែណាអូនអូនអូនលួយអីគេយកអស់ឡើអូនណាអេអូនអេបានដំណាប់ដាស់ហើយព្រោះគេដាស់អត់ងើបទេអូនតែណាអូនអូនស្លឹកជាអត់មានទេប្រជាជនបាទស្លឹកជាមានមួយចំហៀងអត់មានមួយចំហៀងពិបាកប្រជាជនបានធម្មតាធ្វើការឡាយផ្ទាល់ដែលប្រជាជនបានឃើញនឹងបានទស្សនានៅការលំបាករបស់ក្មេងដល់តូចមួយយើងមិនទាន់ដឹងថាតើឪពុកម្ដាយគាត់ជានៅកន្លែងណានោះទេបានជាទុកកូនឲ្យបានឲ្យកូនដើរបែបនេះពិតជាគួរឲ្យខកចិត្តមែនទេគេអញ្ចឹងចោះប៉ះឡានគេមកចាក់ផ្សេងចាក់អីគេមិនបានចាប់អារម្មណ៍មើលទេធ្វើម៉េចចឹងចាក់ដាស់ទីមើលហ្នឹងហើយចាក់ដាស់ខ្ញុំដាស់អត់ងើបដល់អូនមុខហ่าគេយើងមុខមែនតើដាស់ឲ្យមើលផ្ទះណាផ្ទះសួរផ្ទះណាមុខដឹងផ្ទះណាមុខខំខំមកដេកហ្នឹងហើយហើយដឹងម៉ែឯណាលីងហ្នឹងហើយ
គេស្ដាប់ហើយបងអូមកលុយអស់នឹងដែរលុយវាពុកម្ដាយនឹងណាយមិនបានយកយកគ្នាទៅចិញ្ចឹមទេអូវាអត់មានបងគិតទៀតចឹងបាក់ណាស់វាគួរខ្លោចចិត្តណាស់ព្រមទៀតបាទដេកទៀតដល់ផ្ទះនឹងបាយនៅណាទេមានហើយវាដេកទៀតបានដល់តែម្ដងហើមភូមិព្រមទៀតបានបាក់បាក់ឃើញបាក់ភ្នែកពេកហើយមិនដឹងដល់ពុកម្ដាយនៅណាគេអញ្ចឹងមើលឯទួគ្នាយ៉ាងម៉េចគឺត្រូវតែយកគ្នាយកទៅមើលថែយកទៅចិញ្ចឹមបីបាច់ថែអាសាទៅហើយដល់ពេលយកឲ្យគ្នាដើរបែបនេះគឺពិបាកតែជាចិត្តទាំងសងខាងជនយើងនិយាយមកគាត់គាត់ស្ដាប់យើងអត់បានទេដោយសារតែគឺជាជាកងគាត់គឺអត់មានរូបក្នុងសង្ខាងតែម្ដងដល់ពេលអញ្ចឹងយើងពិបាកមែនតើពិបាកក្នុងការនិយាយស្ដីនឹងសួរនាំទៅគាត់ហើយយើងមិនដឹងថាពុកម្ដាយគាត់នៅកន្លែងណានោះទេហើយយើងឃើញរូបភាពបែបនេះដោយសារតែខ្ញុំមានការលំបាកឃើញពិបាកនេះមែនតើខ្ញុំចង់បានថាជីវិតមានមួយដូចគ្នាបាទហើយក្រមមេឃតែមួយបាទហើយយើងមើលជីវិតលំបាកបែបហ្នឹងតែយើងមិនដឹងឲ្យគាត់ទៅគេងណាឥឡូវបើយើងដាស់គាត់ឲ្យគាត់អត់មានកន្លែងទីតាំងគេងផងឯក្មេងតូចមែនតែនហើយគឺអត់មានទៅកជាគឺចិត្តទាំងសងខាងបានត្រមតែដកដង្ហើមភូមិហើយយកធ្វើការឡាយតលឲ្យព្រមជឿជូនបានទស្សនាឲ្យមិនដឹងជាដោះស្រាយយ៉ាងម៉េចដែរខ្ញុំពិបាកដែរហើយខ្ញុំអត់ដឹងថាពុកម្ដាយនៅឯណាផងហើយមុខមែនតើមុខកំពុងរោងខំកូនទូចនេះទូចមែនតើហើយវិជាអត់មានទូចនេះវាតែមើលមកគេអញ្ចឹងបានផងនោះគឺមុខតែម្ដងមុខរោងខំនៃជើងនេះគេមិនកើតមុខយ៉ាងឡើយអីបើយើងចង់និយាយមកគាត់និយាយអត់កើតសួរគាត់ក៏សួរអត់កើតព្រោះគាត់ជាគាត់គឺអត់មានហ៊ុនជាទៅស្ដាប់យើងបានទាំងសងខាងហើយអញ្ចឹងគាត់គេបែបហ្នឹងហើយឪពុកម្ដាយគាត់មិនដឹងនៅគឺនៅចិត្តនៅប៉ុស្តិ៍ស្ទឹងមន្តជ័យ1នៅការ៉ាសាំងតូតាល់មកការ៉ាសាំងតូតាល់ហ្នឹងនៅម៉ាតហ្នឹងការ៉ាសាំងហ្នឹងប្រជាជនមកនឹងឃើញហើយ
បាទនឹងឃើញកូនកុមារាដ៏តូចដែលគាត់គេងបែបនេះបាទគួរឲ្យអាណិតអសូរមែនតែនបាទហើយយើងក៏មិនទាន់ដឹងថាឪពុកម្ដាយគាត់មានទីតាំងនៅកន្លែងណាតែបែរជាទុកគាត់ចោលបែបនេះបាទគួរតែបង្កើគាត់មកហើយគួរតែមើលថែគាត់បាទឲ្យបានចុកចំចប់ដើមទៅហើយទុកចោលបែបនេះបាទគួរឲ្យអាណិតមែនតែនឯគេមិញលក់ទៅមើលមកយប់ហ្នឹងមើលមុខច្រើនលឹងលឹងនៅក្រសាំងតូតាល់តូតាល់យើងម៉ាតតូតាល់យើងជិតផ្សារស្ទឹងជ័យចាស់ហ្នឹងមកឃើញកូនក្មេងដែលតូចដែលគាត់គេងនៅនឹងថ្មបាទក្រសាំងនឹងតែម្ដងហើយមើលមុខខំគាត់គេងហើយគាត់ណាសុំលុយគេបាទសុំលុយគេបានដាក់ក្នុងប៉ៅនឹងគេអញ្ចឹងមើលមុខខំអញ្ចឹងខ្ញុំមានអី10អីគាត់ឬមិញជនខ្ញុំមកធ្វើព័ត៌មានដែរនឹងមានដាក់អីបានមកតាមខ្លួនអត់ផងព្រោះមានអីនៅតាមខ្លួនយកមកទៅ10អីគាត់ទៅវាអត់មានអីទៅ10អីគាត់ផងវាគាត់គេញអង្កើមុខខំអូនទីណាអូនអូនលឺទេលឺមិនដែរនិយាយជួបអីលឺតែជុំហើយហើយកណ្ដាលនេះជុំហើយហើយខ្ញុំមានជំនួយផ្សាយទៅជួយជួបបានថ្ងៃមើលមកអត់ទេអត់ទេតាមជួបពីញ៉ែតែណាចឹងជឿជាតែហើយជួបជុំញ៉ែតែបើដែរបើខ្ញុំសួរទៅវាស្ដាប់អើមិនស្ដាប់ទេតែបើគាត់ទៅជួយលុយអូនណាអូនលុយអាចជួបអស់ហ่าបានហើយគាត់បាក់គេខ្ញុំមិនទៅគឺគេមិនលួតទេបើមុខម្លឹងម្លឹងយើងមើលមុខរោងគាត់បែបនេះហើយគេក៏បាក់ដែរអ្វីដែលខ្ញុំធ្វើព័ត៌មានផ្សាយ live តនេះចង់ឲ្យបានស្គាល់ពីឪពុកម្ដាយគាត់គួរតែយកទៅឲ្យឪពុកម្ដាយគាត់ផងទៅបើអ្នកដែលបានស្គាល់ផ្ទាល់កូនដ៏តូចនេះបាទហើយក៏បានស្គាល់ឪពុកម្ដាយគាត់យកទៅឲ្យអពុកម្ដាយគាត់ផងទៅលើទុកឲ្យគាត់នៅបែបនេះគឺពិបាកបន្តិចហើយគឺមុខច្រើនមែនតែនបាទហើយគាត់គេងនៅកន្លែងនេះបាទប៉ះគាត់គេងក្រោមើលឡានគេព្រោះការបើកចេញចូលគេបានចាប់អារម្មណ៍មើលឃើញគាត់គេងបែបនេះគឺគិតយ៉ាងម៉េចទៅបាទវាវិញអាចរាយចោលក៏វាពិបាកដែរខ្លួនទូចមែនតែនសំបីតែខ្ញុំអង្គុយថតឡាយផ្ទាល់ឲ្យព្រមិជនបានទស្សនាមុខខំខ្ញុំដែរហើយតំមមកគ្នាគេងបាទមិនកំរើកនឹងមុខខំប៉ុណ្ណាតែខ្ញុំនឹងអង្គុយប៉ុណ្ណឹងកំរើកប៉ុណ្ណឹងផងនៅមុខខំតំមមកគាត់មើលគាត់គេងសម្បាក់មែនតើ
ាក់លុយបើគឺនៅនឹងការ៉ាសាំងតូតាល់ចិត្តសាសឹងបញ្ជ័យចាស់បាទនៅចិត្តប៉ុស្សឹងបញ្ជ័យមួយហ្នឹងហ្មងបាទគឺខ្ញុំឃើញទស្សនភាពបែបនេះគឺគួរឲ្យអាណិតនឹងអសូរដល់អូកូម៉ារ៉ាដល់តូចហើយមិនដឹងជាកុមារដែរគាត់នៅឯណានោះទេបាទឲ្យគាត់បានមកគេងនៅការ៉ាសាំងតូតាល់ទីនេះបាទគួរឲ្យខ្លោចចិត្តមែនតើបាទអ្វីដែលគាត់គេមានកើតទៅទៀតនោះគឺមុខមកខ្ញុំពងតែរងខំគាត់តែម្ដងហើយយើងប្រាប់មួយនៅក្រាសាំងគេមិនអាចឲ្យយើងប្រាប់ទុកមុខរឿងមួយក៏ដុតអ្វីបាននោះទេបាទធ្វើអាចប្រាប់ទុកមុខបានខ្ញុំមិនដុតទុកមុខដែរគាត់ប៉ុន្តែមិនអាចដុតបាននោះទេទុកមុខខ្ញុំមានពួយណាប្រជាជនបាទផ្ទះខ្ញុំនៅឆ្ងាយដែរហ្នឹងហើយដល់ពេលខ្ញុំមកធ្វើព័ត៌មានទេបាទធ្វើព័ត៌មានដល់ពេលខ្ញុំឃើញជួបនឹងហេតុការណ៍កូម៉ារ៉ាដល់លំបាកមួយនេះដែលគាត់គេងមុខខំហើយខ្ញុំក៏ធ្វើការឡាយផ្ទាល់ដើម្បីឲ្យឪពុកម្ដាយឬមួយក៏បានអ្នកដែលបានស្គាល់កូនតូចនេះបើបានស្គាល់ឪពុកម្ដាយគួរតែឲ្យឪពុកម្ដាយគាត់មកទទួលយកទៅវិញផងឲ្យគេងបែបនេះគឺមុខខំគាត់មិនតែមកយកនឹងបាច់បានគេងទេព្រោះមុខម្លឹងម្លឹងមកប្រិមជនមកក្រាសាំងមួយនៅចិត្តសាសឹងជ័យចាស់ហ្នឹងនឹងឃើញហើយបាទសឹងជ័យចាស់យើងហ្នឹងឃើញហើយក្រាសាំងតូតាល់មួយដែលគាត់បើកលក់24ម៉ោងហ្នឹងនឹងឃើញកូនក្មេងដែលតូចមួយគេនៅលើថ្មនឹងក្រាសាំងហ្នឹងតែម្ដងហើយអ្វីដែលព្រួយបារម្ភនោះបាទគឺផ្នែកចរាចរណ៍ខ្លាចតែគាត់គេនៅខាងក្រោមទីពីរទៀតគឺមុខខំបាទគាត់មែនតើពិបាកក្នុងការគេងអីខ្ញុំនេះមានអីខ្ញុំមានតាមកទួខ្លួនដែរនឹងមានបានដាក់ស្អីណាមកអត់ទៅរៀងជិនបាទបានចេញមកធ្វើព័ត៌មានពីយប់នោះដល់ជួបកូនក្មេងកុមារដ៏តូចនេះក៏ធ្វើការ live តតឲ្យរៀងជិនបានទស្សនាបងប្អូនទៅហើយសូមបានដឹងដល់ឪពុកម្ដាយឬក្រុមគ្រួសាររបស់គាត់បានមកយកគាត់យកទៅមើលថែវិញទៅមិនគួរណាទុកឲ្យគាត់នៅបែបនេះនឹងទេបាទពិបាកណាស់មែនតើបាទ
តេឡាវិញជឿខ្ញុំនិយាយមួយថ្ងៃផ្លេចរឿងក្រាសាំងតេឡាក្រមរឿងតូតាល់តេឡាបាទតេឡាតព្រីមៀមគឺកមិនមកបានចាប់អារម្មណ៍បាទតេឡានេះខ្ញុំនិយាយមួយថ្ងៃហ្នឹងតូតាល់វាអត់ចាប់អារម្មណ៍រឿងនិយាយខ្លួនឯងខុសទៀតអត់អធិប្បាយមួយថ្ងៃឲ្យផ្លេចទៅអត់បានចាប់អារម្មណ៍ក្រោយមានអារម្មណ៍មួយគិតទៅលើកមារាដ៏តូចនេះប្រជាជនផ្លេចរឿងថាក្រាសាំងតេឡាខ្ញុំនិយាយតូតាល់មួយថ្ងៃហ្នឹងសូមអភ័យទោសផងដែរការកុហកឆ្គងក្នុងការអធិប្បាយមានអារម្មណ៍មួយគិតទៅលើកូនង៉ែតកូនក្មេងទូចច្រើនពេកដល់ពេកអញ្ចឹងនិយាយទៅខុសគេខ្ញុំវិញណាមុខខំមូននេះជួយផ្ទះមុខនៅជើងតិចណាមូនទៅហើយដែរទៅហើយតែមានងប់បាត់អើយច្បាស់ណាស់អ្នកដឹកធ្វើការនឹងថាគេនឹងរងថ្ងៃច្បាស់មែនតើដឹងដល់ស្រែយ៉ាងម៉េចឥឡូវបានធម្មតាមកគួយឡាយឲ្យព្រឹងជួនបានឃើញនឹងការលំបាកដល់របស់កុមារាដ៏តូចមួយនេះឯងឲ្យខ្ញុំដោះស្រាយខ្ញុំនឹងដោះស្រាយយ៉ាងម៉េចឯងចង់ឲ្យមានអីក្របប្រដប់ឲ្យកូនទូចនឹងខ្ញុំនឹងមានអីប្រដប់បាទព្រមីជំនឿអាចមកចង់ខលមកលេខខ្ញុំបានស្មាត069ខ្សែគុត4294បាទអ្នកនងខ្ញុំនៅកន្លែងនេះខ្ញុំប្រាប់ទីតាំងឲ្យក្រុមនៅកន្លែងគាត់កូនង៉ែតកូនកុមារាតូចនេះបងគឺគាត់អត់មានរូបវិជ្ជាទេបាទនេះគឺវិជ្ជាគាត់បាទវិជ្ជាគាត់គឺអត់មានរូបវិជ្ជាសំសងខាងក្នុងការស្ដាប់យើងនិយាយស្ដីទៅជាមួយគាត់នោះទេបាទគាត់ជាពិបាកមែនតើវិជ្ជាហើយមកគេងបែបនេះឲ្យមុតខាងទៅសើវបើខាងនោះចឹកជាងនោះទៀតមុខមុខទៀតខាងមកបាទបងក៏ទីបានបានបងប្រុសនោះក៏បានគាត់យកអាវខ្លួនគាត់បាទបាទបានយកអាវខ្លួនពីខ្លួនគាត់យកមកក្របឲ្យកូនកុមារានឹងអរគុណបងប្រុសដែលមានសន្តានចិត្តដ៏ល្អមួយបាទសង្កេតយកអាវគាត់ពីខ្លួនគាត់ពាក់យកមកក្របលើកុមារាហ្នឹងពួកក៏ឃើញការលំបាកហើយឃើញមុខខំពេកនេះគ្រប់អើយបាទណាពួកម្ដាយបង្កើតគ្នាឲ្យមិនបានអីយកគ្នាមើលថែឲ្យបានចប់ចុងចប់ដើមហើយយកឲ្យគ្នាមកគេងអញ្ចឹងណែបណ្ដោយគ្នាពិបាកនឹងភ្នែកមើលគឺគេមកបាក់ភ្នែកមែនតើហើយបងមើលសភាពបងប្រុសមកបន្តិចមើល
បងមានអារម្មណ៍យ៉ាងម៉េចចឹងមកឥឡូវបងមានអារម្មណ៍យ៉ាងម៉េចឥឡូវបងយបល់ក្នុងមាត់បងមានអារម្មណ៍យ៉ាងម៉េចទៅពេលរបស់ឃើញមកឃើញទស្សនភាពបែបនេះល្អៗទៅចង់ចាញ់បើឯងចង់ធានណាមតិបាទហើយសុខចិត្តចំណាយអាវនៅខ្លួនយឺតក្របឬកុមារាដល់ពូឲ្យបងឃើញទស្សនភាពហ្នឹងយ៉ាងម៉េចទៅឃើញមុខគេងបែបនេះមុខខំគ្នាប្រហែលក្នុងការគេងបាទត្រង់ប្រកាសថាពេលខ្លះយើងនៅផ្ទះចឹងទៅពេលខ្លះមុខខាត់អីបាទតែឥឡូវវាអត់មានចង្ហល់អត់មានមុងអត់មានខូចចឹងបាទវាកាន់តប្របាក់ផ្ទៃដងហើយយើងក៏មកថាកាវិទូចមានឪពុកម្ដាយនៅមើលបាទតែដល់ពេលឥឡូវយើងឃើញរូបភាពបែបនេះគឺខ្លោចចិត្តមែនតើបាទនេះហើយសូមផ្ដាំដល់ទទួលយុវជនមកមួយចំនួនដែលគាត់ចូលចិត្តធ្វើបាបឪពុកម្ដាយបាទដើរក្នុងសង្គមមួយដែលធ្វើឲ្យបាទគឺសង្គមគេហៅថាសង្គមស្អប់ស្ពើមបាទហើយការលំបាកយើងមើលឃើញនេះបាទនេះដែលកុមារាដ៏តូចមួយដែលឪពុកម្ដាយឲ្យមានបាននៅក្បែរមើលគាត់គេងពីបងប្រុសនោះក៏បានដោះអាវគាត់ពីខ្លួនរបស់គាត់យកមកគ្របពីលើដោយសារតែខ្ញុំមានតែអាវយឺតមួយដែរនៅក្នុងខ្លួនបាទអីមើលខ្លោចចិត្តមែនតើបងគាត់មកគាត់មានអ្នកជំនាញគាត់មកគាត់អត់ទាន់ពូអានិតសម្ដែងណាស់ដល់ព្រៃI'm
តែឯងបានយកចិត្តទុកដាក់ហ្នឹងឯងក៏បានអ្នកចិត្តខាងយើងទុកខាងយើងមកទៅក្នុងព្រឹងបានធម្មតាមកអរគុណយើងក្រាស់តាំងបងគេមកយឺនទៅបងគេទៅដាក់ទីណាបងទៅរកឲ្យខ្ញុំមកវិញលោកក្មេងគាត់ដល់តូចមួយក៏បានមកគីនៅក្រាសាំងគាត់មកគីនៅក្រាសាំងហើយយើងមិនដឹងថាជាបាឬជាពុកម្ដាយគាត់នៅទីខាងកន្លែងហ្នឹងទេបានជាមិនបានបង្កប់មកគីតែនេះបានបើយើងព្រោះតែបង្កើតគាត់ហើយគួរតែបានមើលបីបាច់ថែរក្សាចិញ្ចឹមគាត់ឲ្យបានចប់ចុងចប់ដើមគួរណាស់ម្ដងក៏ដោយគាត់មកគីម៉ែនេះទេបាទពិតជាខ្លោចចិត្តមែនតើបាទសំបីរបស់បងជឿរត់ដែលគាត់មកចូលនៅក្នុងម៉ាតនោះមកក៏ចូលចាក់សាំងនៅកន្លែងនៅទីតាំងតេឡានេះបាទក៏គាត់មកចោមរួមឲ្យក៏គាត់មានការអនុត្តសោឲ្យសំបីដល់បងប្រុសម្នាក់គាត់ជិះមកគឺបាទទស្សនវិជ្ជាបែបនេះគាត់ក៏ចិត្តចំដោះអាវពីខ្លួនគាត់បាទយកមកគ្រាប់បំដប់លើកូម៉ារ៉ាបាទដល់តូចនេះបាទដោយសារតែគាត់មើលគឺរូបរាងមួយគួរឲ្យគាត់ចិត្តពេកបាទណាមួយមុខខំគ្នាទៅទៀតបាទមុខខំគ្នាឲ្យគ្នាពិបាកក្នុងការគេងមុខខំគ្នាគួរលាទៅទៀតទាំងស្រាប់ហើយកូនកូម៉ារ៉ាដែលតូចប៉ុណ្ណេះគឺសំខាន់បំផុតគឺឪពុកម្ដាយទៅបាច់ខែតាឲ្យលើគេមកគេងបែបនេះគួរឲ្យខំមែនទេបងជាតនក៏មិនបានវិទ្យាជាងចិត្តអស់ក្នុងសងខាងផងដែរផងយើងគួរតែចូលខាងទីនេះផងដែរមានផងដែរក៏មានជាងតែជាសងខាងគាត់មានបិទចិត្តផងដែរI'm going to go to the hospital.
ឺទៅចិត្តតែគិតវិញឆ្ងាយទៀតចិត្តសំណពរដល់ជួយសម័យគាត់គួរតែអណិតគាត់គាត់ខំបង្ខំខែឡាយតែតែអត់ទេបណ្ដាលឲ្យស្មានទេឯងមើលចិត្តថាខ្ញុំបណ្ដាលនឹងនឹងណាយើងមានការទីទាំងមុខមុខនីយោនីយអីទឹកគុំដល់នឹងអាបាយអូអរគុណច្រើនអូអរគុណច្រើនវាល្អអូនមកទីមានបានអូនអូនេះនេះព្រៃមែនហែមដល់គូទៀតណាអឺអូនណាបងប្រុសគាត់បងប្រុសគាត់រកដាក់គាត់ឯងហើយហ្នឹងគាត់បានឲ្យនេះគាត់ចាក់ហើយបាទបងប្រុសមកមកជួយបងជួយពីកងជួយបានត្រកូលពីកងគាត់ជាម្ចាស់អាវមិញគាត់ម្ចាស់អាវគាត់ដោះអាវពីខ្លួនយកមកក្របដណ្ដប់លើកុមារាដ៏តូចមួយនេះហើយគាត់ពេញទាំងលងាផងបាទទាំងមុខខំផងឥឡូវគាត់ចំណាយលុយទិញទៅដោះគូពីកំពង់បាទញ៉ាំឲ្យខ្ញុំដែលជាញ៉ាំងារគាត់មានសេចក្ដីពីខ្លួននឹងញ៉ាទុកអាអូនគេវាញ៉ាឲ្យវាអឹមហើយឲ្យវាបើកគូនឹងគាត់ទិញក្នុងម៉ាតពិតជាគេហៅថាទឹកចិត្តដ៏ល្អមែនតើបាទទឹកចិត្តដ៏ល្អមែនតើចំណុចមួយនេះមកហើយគឺបាទគេហៅថាបុណ្យមិនបាច់ទៅធ្វើអ្វីច្រើននោះទេតែប៉ុណ្្នឹងក៏បានបុណ្យច្រើនដែរបាទអូននេះអូនអូនអូនណាអូននេះនេះដល់គូអូននេះអេនេះដល់គូនេះនេះដល់គូគេទិញឲ្យពិតជាពិបាកបាទនេះហើយជាដើម្បីឲ្យខ្ញុំគង់អធិការឡាយតមួយក្រុមការងារហ្នឹងក៏សឹងតែទុកទឹកនៃបានចេះតែគិតវែងឆ្ងាយពីទឹកចិត្តម្ដាយដែលចង់កូនឲ្យរហូតដល់ពេលឥឡូវឃើញកុមារដ៏តូចនេះកុមារវេទនាដោយមិនដឹងនៅណាមិនដឹងម្ដាយនៅណាបានត្រង់តែបង្កើតគាត់មកឲ្យគាត់មកលំបាកបែបនេះអូននេះដល់គូក៏គូទុកញ៉ាំនេះបាទមែនទេនៅដល់គាត់អូអីមកទៀតបាទបាទអូមាននំតែគ្រែមិនមែនឃើញមកក៏បានទិញនំណាមកចប់មកទៀតអរគុណច្រើនមកតែមានទឹកចិត្តខ្ញុំច្រើនអូនឯងបានអូនបាននំទៀតហើយអត់ងើវិញរងមួយមែនតើនេះខ្ញុំមិនដឹងថាគ្នាអត់លងមួយយ៉ាងណាទេបាទទេមកមួយមែនតើដាក់ងើផងគ្នានៅក្មេងគ្នាត្រូវការគេងច្រើនតែមុនក៏ចាំតែបានតស៊ូចាំបានថាជីវិតនឹងម្នាក់ៗក៏យើងចេះបែកចែកទៅបានវែងឆ្ងាយយើងមើលទស្សនវិជ្ជាប៉ុណ្ណឹងបានដឹងថាប្រហែលយ៉ាងម៉េចគិតថាលើស្មៃឥឡូវបាននិយាយខ្លីស្គាល់ទឹកលុយអត់ដឹងឲ្យលុយបាក់រើមិនបាក់ហ្នឹងយើងចាយស្រួលតែយើងរើដឹងទៅហើយយើងមើលពុកម្ដាយចិញ្ចឹមយើងនៅបន្ទូលថាហើយនឹងពុកម្ដាយយកចិត្តទុកដាក់យើងយើងបានប៉ុណ្ណឹងហើយចេះតម្រាំដោយអូនទូចនេះមិនដឹងពុកម្ដាយនៅណាបានដល់តំដល់បកកើទីមកហើយនេះបានប៉ុណ្ណេះហើយបានអីក៏ទៅមើលថែគ្នាឬមួយក៏បិបាច់នេះបានគ្រប់គ្រាន់ឲ្យគ្នាបបងនេះអញ្ចឹងឲ្យគ្នាដល់ទីអញ្ចឹងបាក់នេះមែនទេហើយខ្ញុំសម្រាប់ខ្ញុំអ្នកយកព័ត៌មានទៅពី Facebook មួយក្រុមខាងងារបានតំតាការអនិតអាសូបាទតែប៉ុណ្ណោះបាទហើយខ្ញុំក៏មិនទាន់មានណាត់ពីវាថាអាចនឹងជួយអូនក៏បានដែរបានតំតាតើព័ត៌មានហើយជួយមកទស្សនានឹង
ការឡាយផ្ទាល់អ្វីដែលមានការទុកលំបាកបងប្អូនបងប្អូនជាវរតបាទមួយចំនួនដែលរស់នៅថ្ងៃនេះបាទអ្នកទៅអូសម្មោចរួមមិនបានសម្មោចអូមានសម្មោចទេបានទៅអូមានសម្មោចអីទេអូនអាសម្មោចទៅសម្មោចមុខមុខនឹងទឹកយ៉ាងម៉េចបាទអរគុណព្រមទាំងជនដែលនិយមតាមដាននិងគ្រប់គ្រងនិងព័ត៌មានផ្សេងពី Facebook តាមទីជននៅប្រទេសទាំងក្រៅប្រទេសបាទពួកនេះខ្ញុំសូមបញ្ចប់ការឡាយហើយព័ត៌មានដែលខ្ញុំគឺការឡាយតជាមួយក្រុមការងារនេះគឺចង់ផ្តល់ព័ត៌មានអ្វីមួយដែលការលំបាករបស់កុមារាដ៏តូចដែលមិនដឹងជាពុកម្ដាយគាត់ធ្វើនៅកន្លែងណានោះទេបានជាទុកឲ្យគាត់មកគេងបែបនេះបាទគួរអាណិតសូមមែនតែនហើយខ្ញុំផលស្គីប្រមនឹងក្រុមការងារសូមបញ្ចប់ការឡាយទៅនេះបាទហើយខ្ញុំទៅនេះគឺនៅនឹងការ៉ាសាំងតេឡាបាទការ៉ាសាំងតេឡាស្ថិតនៅក្នុងសង្កាត់ស៊ឹងទី1ខណ្ឌនិជ័យទី2ភ្នំពេញបាទសូមអរគុណខ្ញុំជាទីគោរព